តោះលំហាត់ទី12ថាអឺមគឺរ៉េភឺអេថេហានសមយ៉ាងរ៉ូម៉ាននកាស៊ិនម៉ូស៊ីនីកាអ្វីជាចម្លើយត្រឹមត្រូវទៅតាមការបញ្យល់អំពីការ៉េភឺនេះក្រាហ្វិកខាងក្រោមនេះកន្លែងនេះគេនិយាយអំពីឈុលថេគឹនតេអ៊ីយ៉ុងហាននខ្សូធុងស៊ូដានអាខ្សូធុងស៊ូដានអីគេមធ្យោបាយចរាចរណ៍សម្រាប់ប្រើប្រាស់នៅពេលឈុលថេគឹនបាទចេញចូលធ្វើការតើតើនឹងសឿងយ៉ុងឆាអីគេសឿងយ៉ុងឆាឡាមតខ្លួនមានចំនួន25%ជាងនេះអាចថា1 26 27ឯដែរជាឆលមានរហូតដល់35%បាទហើយផស៊ឺឡានក្រុងនេះមានបាទអាចថា22 23ដែរហើយនឹងឆាចនកកង់នេះមានត្រឹមតែ10%ជាងទេអញ្ចឹងយកកន្លែងចំណុចហ្នឹងទៅប្រៀបធៀបនៅចម្លើយទៅនេះចម្លើយវាទី1គេដាក់ថាឆាចនកូរ៉ូដោយឬក៏តាមរយៈកង់ឈុលតេគុនហានិនសារ៉ាមីមនុស្សដែលចេញចូលធ្វើការដោយកង់ហ្នឹងគឺខាចាំងឆក់សមីដាឆក់សាតិចណែតិចជាងគេកង់តិចជាងគេអត់នេះត្រូវនៅចុះមនិរន្តធម្មតាយកចម្លើយត្រូវហីដល់កហ្មងកូនសិស្សនេះបកាយយ៉ាងនេះអូខេត្រូវហើយលេខ1ទី2គឺថេពូពូណេសារ៉ាមទរីឈុលតេគឹនស៊ីផស៊លថាំនីដាបាទមនុស្សជាច្រើនបាទឬក៏មនុស្សភាគច្រើនបាទធ្វើការជិះឡានក្រុងនៅពេលចេញចូលធ្វើការឡានក្រុងវាមិនមែនច្រើនទេមែនទេប៉ុណ្នេះហ្នឹងវាភាគច្រើនពីណាមកភាគច្រើនគឺជាអាឆលបាទទី3គឺសឿងយ៉ុងឆាផូដាជាងឡាមតខ្លួនផស៊ឺរលអ៊ីយ៉ុងហានិនសារ៉ាមីម៉ាន់សមីដាបាទយើងប្រើកន្លែងមនុស្សមុនមនុស្សដែលប្រើប្រាស់ឡានក្រុងច្រើនជាងឡានតខ្លួនឡានតខ្លួនច្រើនជាងឡានក្រុងឯណាឃើញទេបាទក្រាហ្វិកវិញ្ញាសាក្រាហ្វិកគេថាថាពីដំបូងក្រាហ្វិកគេថាអ្នកខ្លះថាបបាតែបច្ចុប្បន្ននេះគឺគេថាស្រួលខ្លាំងជាងបាទស្រួលតអ្នកចេះដែរទេបាទអត់ចេះហ្នឹងនឹងយកពីណាទៅណាទេចេះវិញ្ញាសាក្រាដល់ស្វែងយល់វានឹងឯងវាបវាខុសគ្នាបន្តិចបន្តួចទេវាមិនខុសគ្នាឆ្ងាយទេមួយញេបមួយញេបហ្នឹងឯងតិចបន្តួចតិចបន្តួចទេរៀនរាល់ថ្ងៃទៅចេះយកតាណាអស់អាចេះយកតាណាមិនអស់ហ្នឹងដែលធ្លាក់ហ្នឹងបាទទី4គឺឈីហាឆរ៉ូឈុលតេគុនហានិនសារ៉ាមីមនុស្សដែលចេញចូលធ្វើការតាមរយៈរថភ្លើងក្រោមដីជាឆលណាឆលបានពាក់កណ្ដាលបាទការខាកាប់សមីដាចិត្តចិត្តពាក់កណ្ដាលអត់ចិត្តទេមែនទេទៅ30ហ្នឹង35 36ហ្នឹងបានចិត្តពីណាមកបាទអាចតែ47 48ទៅបានចិត្តចម្លើយត្រឹមត្រូវគឺអ៊ីលបនលេខ1ណាអ៊ីលបនលេខ1ទៀត